បាទលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបាទបើគិតពីឆ្នាំនៃកម្មវិធីជំនាញភ្នំពរប្រិមត្តស៊ីធិអិនបាទ75ឆ្នាំហើយក៏ប៉ុន្តែចំពោះកម្មវិធីដែលយើងបានធ្វើការប្រែប្រួលនិងមានការផ្លាស់ប្ដូរនេះគឺជាសប្ដាហ៍ទី2ដែលនៅក្នុងវគ្គនេះកម្មវិធីរបស់យើងគឺតម្រូវឲ្យមានវាគ្មិនមួយរូបដែលជាអ្នកស្រាវជ្រាវដែលជាអ្នកមានកម្រិតយល់ដឹងបាទនៅក្នុងការបង្ហាញជូនលោកអ្នកនៅជីវប្រវត្តិបទចម្រៀងផ្សេងៗបាទដែលកម្មវិធីបាទនឹងធ្វើការបង្ហាញជូនលោកលោកស្រីនាងកញ្ញាចូលមកដល់សប្ដាហ៍ទី2នេះគឺនៅតែជាបងអូនសេងតារាដែរបងអូនបានសួស្ដីបងអូនណាចាប់ដៃមួយបែកគ្នាមួយសប្ដាហ៍ទីជាដល់ហើយណែដៃអ្នកសនុកយ៉ាងដែរណាមិនដែរមួយសប្ដាហ៍បាទមួយសប្ដាហ៍ប្រឡងទៅឃើញថា7ថ្ងៃវាយូរបន្តិចណាតែខ្ញុំគិតថាទស្សនិកជនគាត់គិតថាកាន់តែយូរជាងយើងបាទពួកគាត់ចង់ទៀតខ្ញុំបានណែនាំបាទបងអូនតារាជូនដល់លោកលោកស្រីអ្នកនាងកញ្ញាបាទខ្ញុំមើលទៅបងអូនមានវ័យក្មេងក៏ប៉ុន្តែបាទបងអូនបានចំណាយពេលវេលាបន្តអំពីបញ្ចប់កម្មសិក្សារបស់ខ្លួននោះគឺចំណាយទាំងកម្លាំងកាយទាំងកម្លាំងចិត្តទាំងពេលវេលាផ្ដោតទៅលើការស្រាវជ្រាវនៅបាត់ជំនាញអស់រយៈពេល6ឆ្នាំមកហើយតែបងប្អូនទស្សនិកជនអត់ទាន់ដឹងស្រុកកំណើតបងអូននៅណានៅឡើយទេបាទខ្ញុំនៅខាងស្រុកព្រៃកបាសខេត្តតាកែវបានព្រៃកបាសខេត្តតាកែវជាស្រុកកំណើតតែម្ដងណាបាទតែខាងខេត្តតាកែវហ្នឹងនៅព្រំបតុល3ស្រុកគឺស្រុកស្អាងស្រុកកោះធំខេត្តកណ្ដាលអូសែភាសាមែនទេថ្ងៃនេះតើបងប្អូនលើកយកបទអ្វីដើម្បីមកបង្ហាញអំពីប្រវត្តិបទនោះជូនដល់ទូរទស្សនិកជនបាទបន្ទាប់ពីបទបុប្ផាកោះកែវរបស់លោកញ៉ែមផុនហើយកົບកាលពីសប្ដាហ៍មុនបាទនៅសប្តាហ៍នេះខ្ញុំនឹងលើកនៅចម្រៀងដ៏ល្បីហើយពីរោះហើយមានអត្ថន័យជ្រៅមួយបទទៀតមកបង្ហាញជូនទស្សនិកជនយើងគឺបទនិស័យកម្មព្រះមុខកលិននិយាយអញ្ចឹងពំតណោតបន្តិចបានទទួលលិខិតអំពីទស្សនិកជនហើយនឹងការគ្រប់គ្រងច្រើនជាមួយបងប្អូនវិញយ៉ាងម៉េចដែរមួយសប្តាហ៍សោះនេះគាត់បង្ហាញទៅថាមានលទ្ធផលអីត្រឡប់មកបងប្អូនវិញដែរទេបាទឃើញថាទស្សនិកជនគាត់ពេលស្ដាប់ខ្ញុំបកស្រាយទៅគាត់មានអារម្មណ៍ថារំភើបហើយស្មានមិនដល់ស្មានមិនដល់ថាបទចម្រៀងដែលអស់លោកកវីនិពន្ធយើងតែងកាលពីជំនាន់មុនមានលក្ខណៈរឿងពិតអញ្ចឹងសោះបាទអរគុណច្រើនឥឡូវនេះសួរបងអូនមួយទៀតហេតុអីបានបងអូនយកបទចម្រៀងនិស័យស្នេហ៍ព្រះមុខកលានមកបាទដោយសារខ្ញុំលើកបទនេះមកបកស្រាយជូនទស្សនិកជនគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់ស្គាល់នៅស្នាដៃកវីនិពន្ធយើងឲ្យបានផ្លាយផ្លាយគ្នាថាអស់លោកនោះមានអត្តសញ្ញាណយ៉ាងម៉េចហើយទឹកដៃរបស់លោកផ្លាយគ្នាយ៉ាងម៉េចខ្លាំងបាទខ្ញុំចង់ជម្រាបជូនដល់ទូរទស្សនិកជនដែលបានជ្រាបផងដែរថាប្រមុខកលៀនគឺជាសាច់រឿងទស្សជាដកមែនទេបាទបាទក៏ប៉ុន្តែអ្នកនិពន្ធយើងបានច្បិចយកមកនិពន្ធបទចម្រៀងនិស័យស្នេហ៍ប្រមុខកលៀនវិញត្រៃនឹងចំណុចដែលបងអូនលើកយកមកចំណុចអ្វីខ្លះសូមបងអូនជម្រាបជូនដល់ទស្សនិកជនផងដែរបាទដូចបងមានប្រសាសន៍អំបាញ់មិញអញ្ចឹងព្រះមុខកលៀនគឺជាតួអង្គមួយនៅក្នុងពុទ្ធប្រវត្តិបាទហើយបើសិនជាលោកតាលោកយាយគឺស្គាល់ច្បាស់តែម្ដងបាទព្រះមុខកលៀនហើយខ្ញុំក៏ចង់បង្ហាញបន្ថែមខ្លះទីថាព្រះមហាមុខកលៀនគឺជាអកសវៈឆ្វេងរបស់ព្រះពុទ្ធសម្ណគូដំបាទបាទពេលដែលព្រះពុទ្ធសម្ណគូដំគង់បច្ចុប្បន្ននៅឡើយលោកមានអកសវៈពីអង្គពីអង្គបាទគឺខាងស្ដាំអក្យសាវៈឈ្មោះថាព្រះសរិបុត្របាទហើយអក្យសាវៈឆ្វេងគឺព្រះមហាមុគលានទាំងឯងបាទហើយអក្យសាវៈទាំងពីរហ្នឹងគឺមានបារមីពូកែដោយឡែកពីគ្នាម្យ៉ាងម្នាក់បាទបាទគឺព្រះសរិបុត្រពូកែខាងបញ្ញាបាទបើព្រះពុទ្ធទេសនាកន្លែងណាព្រះសរិបុត្រអាចចាំពាក្យដែលព្រះពុទ្ធទេសនាហ្នឹងមិនបាត់ពាក្យទេពូកែណាហើយអាចរាប់ទឹកភ្លៀងបានគ្រប់ដំណាក់ទីផងវ៉ាវនេះគឺពុទ្ធប្រវត្តិបាទខាងបញ្ញាតែចំពោះព្រះមហាមុគលានគឺពូកែខាងបារមីព្រះមហាមុគលានអាចឡើងឋានសួគ៌បានទាំងរស់ហើយអាចចុះឋាននរកបានទាំងរស់ទៀតផងបាទហើយបើសិនជាចុះនរកគឺពេលដែលព្រះមហាមុគលានចុះទៅគឺភ្លើងនរកដែលកំពុងក្តៅហើយទឹកនរកដែលកំពុងពុះគឺត្រជាក់វិញភ្លាមព្រោះថាដើម្បីគោរពបារមីរបស់ព្រះមហាមុគលានហើយអញ្ចឹងបាននៅសម័យនោះបន្ទាប់ពីព្រះពុទ្ធសាមណគោដំដែលយើងគោរពសពថ្ងៃនេះមកគឺព្រះមហាមុគលាននឹងឯងដែលមានបារមីពូកែហើយក៏ប៉ុន្តែព្រះមហាមុគលានខ្លាំងពូកែអស្ចារ្យបន្ទាប់ពីព្រះពុទ្ធមែនតែនៅទីបញ្ចប់ព្រះមហាមុគលានត្រូវបានស្លាប់ក្រោមស្នាដៃចោរទាំង500បាទនៅទីបំផុតចោលទាំង500បានសម្លាប់ព្រះមហាមុគលានកំទេចសាកសពនៅសល់តែប៉ុនក្របអង្គរទេបាទនេះដោយសារជាប់កម្មពីកាលពីអតីតជាតិនេះខ្ញុំចង់បន្ថែមតិចទៀតថាកាលពីអតីតជាតិគឺព្រះមហាមុគលានបានសម្លាប់ឪពុកម្ដាយឯងអូបាទព្រោះថាស្រឡាញ់ប្រពន្ធពេកហើយប្រពន្ធនឹងញុះញង់ឲ្យសម្លាប់ឪពុកម្ដាយព្រោះកាលហ្នឹង
ពុកម្ដាយព្រះមហាមុគ្គលានគឺខ្វាក់ទាំងពីរអញ្ចឹងហើយបំផាក់បំរើប្រពន្ធបាក់បំរើចង់ឲ្យព្រះមហាមុគ្គលានយកឪពុកម្ដាយទៅសម្លាប់ចោលហើយព្រះមហាមុគ្គលានជឿពាក្យប្រពន្ធក៏នាំឪពុកម្ដាយនឹងទៅក្នុងព្រៃហើយដល់ក្នុងព្រៃទៅពោថាតលេងស្រុកញាតមិត្តៀបដូចប្រោះចោលបាទដល់ពេលទៅដល់ក្នុងព្រៃព្រះមហាមុគ្គលានចុះពីរទេះទៅទៅយកដើមឈើឬសោប្រៅប្រាយហ្នឹងទៅណាហើយបានថាស្រ័យប្រាប់ថាម៉ែអើយពុកអើយឥឡូវនេះចោល500មកប្លន់យើងហើយអូដល់ពេលហើយបាទពុកណៃស្រ័យថាកូនហើយបើសិនជាគេមកប្លន់កូនឯងរត់ទៅទុកឲ្យគេធ្វើបាបតែម៉ែអើយបានហើយតែម៉ែអើយអត់ដឹងថាកូនហ្នឹងពួកគាត់ពីការអត់ដឹងថាកូនហ្នឹងមានកលឧបាយទេបាទអញ្ចឹងហើយព្រះមហាមុគ្គលានយកអង្កត់ឈឿនវាយពុកម្ដាយទាំងពីរតទៅស្លាប់ដល់ពេលស្លាប់ទៅបានប្រធរនីស្រូបហើយរងកម្មរងទុក្ខរាប់លានស្ថានឆ្នាំរហូតដល់កាប់ព្រះពុទ្ធសាមណគោដមនោះបានព្រះមហាមុគ្គលានកើតជាមនុស្សហើយបានទៅបួសក្នុងសំណាក់សាសនាព្រះពុទ្ធហើយបានត្រាស់ជាព្រះអរហន្តម្ដងរហូតបច្ចុប្បន្នអូខេអរគុណច្រើនឥឡូវនេះបាទអីគ្រាន់តែបတ်ចម្រៀងនិស័យស្នេហ៍ព្រះមុគ្គលានបានដឹងប្រវត្តិរបស់មុគ្គលានយ៉ាងច្បាស់ឥឡូវយើងចូលមកសាច់រឿងយើងវិញហេតុអីបានកវីនិពន្ធលើកច្បិចយកចំណុចនិស័យស្នេហ៍ព្រះមុគ្គលាននេះយកមកនិពន្ធតែងជាបတ်ចម្រៀងបាទកាលនោះពីឆ្នាំណាអ្នកណាជាអ្នកតែងអ្នកណាជាអ្នកធ្វើបទភ្លេងបាទបទនេះគឺជាបទមួយដែលខ្ញុំស្រឡាញ់ណាស់ពិសេសគឺទំនុកច្រៀងដែលលោកកវីគាត់បានសរសេរល្អណាស់បាទបទនេះគឺជាស្នាដៃរបស់កវីយើងមួយរូបទៀតឈ្មោះថាលោកស្វាយសំអឿបាទបាទនៅក្នុងចំណោមកវីនិពន្ធចំនួនដើមតាំងពីលោកគង់មិនឈឿនលោកវ៉ៃហូលោកម៉ាក់ថោងចិត្តឬក៏លោកអ៊ីហែលជាដើមមានលោកស្វាយសំអឿម្នាក់ផងដែរដែលមានស្នាដៃពូកែបាទហើយអត្តសញ្ញាណរបស់លោកស្វាយសំឿប្លាយពីកវីនានាដូចជាគង់មិនឈឿនគាត់ចូលចិត្តសេពីបាត់ដំបងដងស្ទឹងសង្កែហើយលោកម៉ាលពីចូលចិត្តសេពីកំពង់ឆ្នាំងសុខណារបស់គាត់ហើយលោកមិត្តសខុនចូលចិត្តសេពីខេត្តពូសាត់ហើយលោកញ៉ាំផុនហៅកុកចូលចិត្តសេពីគៀនស្វាយខេត្តកដាដែលសុខកំណើតហើយចំណាយលោកស្វាយសំឿគឺគាត់ពូកែខាងសេពាកពេចធម៌អានៅក្នុងសាសនាព្រះពុទ្ធហើយនឹងភាសារាជសព្ទដែលយើងប្រើក្នុងវាំងបងពូកែណាស់គ្មានកវីណាសេល្អដូចលោកស្វាយសំឿនឹងទីបាទអញ្ចឹងហើយបានជានៅក្នុងឆ្នាំ1974ផលិតកម្មអន្តរទេវីភាពយន្តរបស់លោកប៊ីវឆៃលៀងបានដឹកនាំថតខ្សែភាពយន្តមួយគឺរឿងព្រះមហាមុគ្គលានបាទហើយដោយសារតែលោកស្វាយសំឿគាត់ធ្វើការជាមួយលោកប៊ីវឆៃលៀងតាំងពីដើមអញ្ចឹងហើយបទចម្រៀងនៅក្នុងផលិតកម្មអន្តរទេវីចំនួននោះឲ្យតែថតជាខ្សែភាពយន្តគឺលោកស្វាយសំឿជាអ្នកនិពន្ធទាំងអស់បាទអញ្ចឹងហើយនិស័យកម្មព្រះមុគ្គលាននឹងក៏ជាបទមួយដែលលោកស្វាយសំឿនិពន្ធបញ្ចូលទៅក្នុងរឿងនឹងដែរបាទហើយអ្វីដែលយើងអស្ចារ្យនោះគឺលោកស្វាយសំឿពកែប្រើពាក្យដែលលោកប្រើនោះគឺល្អណាស់ដូចជាទំនុកដែលលោកសរសេរថាជនណាសម្លាប់មេដាបៃតាទទួលទោសសាដែលមានឈ្មោះថាអនន្តរយកម្មនរុខាំងទុករាប់សែនលានឆ្នាំទទួលខ្ទុះឈាមពួកជ្រំខំពំទុកជាអរគុណច្រើនបាទនេះគឺជាលបាស់មួយនៅក្នុងបទចម្រៀងបាទនិស័យស្នេហ៍ព្រះមុគ្គលានមិនដាច់ចឹងណាដោយបងប្អូនបានរៀបរាប់អំពីពុទ្ធប្រវត្តិអំពីប្រវត្តិពិតរបស់ព្រះមហាមុគ្គលានដែលយើងសំណេះសំណាលគ្នាពេលវេលារបស់យើងខ្លីមែនទែនបាទលោកស្រីអ្នកនាងកញ្ញាខ្ញុំចង់ឲ្យលោកអ្នកបាទតាមដានទស្សនានៅក្នុងខ្លឹមសារនៃបទចម្រៀងនេះហើយជាពិសេសបាទលោកអ៊ំជាសៅមនីហៅលេងគាត់ឆ្លងវគ្គនេះមែនទែនបាទសូមឲ្យលោកអ្នកតាមដានទស្សនានៅបទចម្រៀងនៅក្នុងវគ្គនេះដូចតទៅបាទសូមជួយបាទនិស័យស្នេហ៍ព្រះមុគ្គលានអ្នកណាសម្លាប់ម្ដាយឪពុកឯងដូចជារំលាយព្រះគុណជំនាសម្លាប់មេដាបៃតាតទួលទោសមានឈ្មោះថាអនន្តរយកម្មនរុខខាំងទុករាប់តែលានឆ្នាំទទួលខ្ទុំឈាមពងច្រំខំពំទុកជាអាហារទឹកណែកម៉ែឪជ្រោះជ្រៅល្វឹងល្វើយហើយមិនរួចឡើយពេចទៅនាងហើយបំបីបំទីទោះជាលំបាកតោកយ៉ាងណាគ
ួកុំបំពេញមេត្រានឹងព្រះឆ្នាំមាន័យយើងព្រះពុទ្ធគឺជាមេដាបៃតាគួរតែគោរពបូជាព្រះតាឲ្យបានរុងរឿងខ្លួនយើងត្រូវតែអ្នកលើកដំកើងជាគ្រឿងចំឡងជីវិតទុកសោកចង់រៃគ្រោះភ័យអាសន្នមានតែព្រះគុណទុកជាទំនួលនៃព្រះបព្វនិមិត្តបង្ហាញផ្លូវត្រូវដល់ចិត្តឲ្យឋិតក្នុងភពនេះពៀនបាទខ្ញុំជឿថាតាមរយៈការបកស្រាយរបស់បងតារាបានតាក់ទងជាមួយនឹងអត្ថន័យខ្លឹមសារនៃបទចម្រៀងនៃសាច់ស្នេហ៍ប្រមុខវិលានព្រមទាំងប្រវត្តិផ្សេងៗនៅពេលដែលបានស្ដាប់សំឡេងដើមបន្ថែមបន្តិចមកយើងស្គាល់តែអ្នកនិពន្ធហួចភ្លេងអ្នកណាគេបាទទាំងបទភ្លេងទាំងទំនុកច្រៀងគឺលោកស្វាយសំមឿជាអ្នកនិពន្ធទាំងពីរតែម្ដងបាទព្រោះថាលោកចេះទាំងអស់ហើយខ្ញុំក៏ចង់បន្ថែមបន្តិចទៀតបងណាក្នុងចំនួននោះគឺវាជារឿងចៃដន្យមួយលោកស្វាយសំមឿលោកម៉ាឡៅពីនិងលោកសិនស៊ីសមុទ្របាទ3ដាក់ហ្នឹងសរកើតក្នុងឆ្នាំរកាដូចគ្នា1132ហើយ3ដាក់ហ្នឹងចូលចិត្តជុលមន់ដូចគ្នាបាទខ្លួនឯងឆ្នាំមន់ហើយចូលចិត្តជុលមន់ទៀតជួនកាលគាត់ទៅនេពីការថតចម្រៀងទៅនាំគ្នាទៅជុលដល់កំពង់ឆ្នាំងជុលដល់កោះកុងអូបាទហើយទៅនេពីការងារផ្សេងៗស្កាត់រកគ្នាចលោដល់មន់គ្នានេះស្វាយសំឿមកលើពីនឹងសិនស៊ីសមុទ្រសិនស៊ីសមុទ្របាទយុទ្ធនាគ្នាអរគុណចុងក្រោយបងអូនសង្ខេបបន្តិចមកដើម្បីជំរាបលាទស្សនិកជនឲ្យមានបទកាហ្វេសម្រាប់ទៅក្រោយអាចប្រហែលពីថ្ងៃនឹងបានទេឬមួយក៏លាក់ទុកសិនដែរបាទចុងក្រោយនេះខ្ញុំបាទសេងតារាក៏សូមអរគុណទស្សនិកជនដែលបានទស្សនាកម្មវិធីសំណុំពរបទចម្រៀងនៃទូរទស្សន៍ CTN ហើយដែលបានគ្រប់គ្រងហើយនឹងរាប់អានដល់រូបខ្ញុំបាទហើយសូមឲ្យបងប្អូននៅតែស្រឡាញ់ស្នាដៃកវីនិពន្ធនិងតន្ត្រីករជើងចាស់របស់យើងបើគ្មានអស់លោកពិតជាគ្មានចម្រៀងរាប់រយពាន់បទបន្សល់ទុកដល់បច្ចុប្បន្នទីហើយសប្តាហ៍ក្រោយខ្ញុំនឹងមានចម្រៀងពីរោះមួយបទទៀតមកបកយកមកបកស្រាយជូនទស្សនិកជនក៏ប៉ុន្តែសូមលក្ខសិនបាទអរគុណច្រើននេះគឺជាស្នាដៃរបស់បងសេងតារាភាគទី5ហើយបាទនៅក្នុងការចងក្រងនៅប្រវត្តិនៃបទចម្រៀងនីមួយនីមួយដែលមានអត្ថន័យខ្លឹមសារដ៏ពិរោះរណ្ដំពេលវេលាខ្លីមែនទែនខ្ញុំបាទសូមជម្រាបថាការសន្ទនាគ្នាច្បិចយកសាច់រឿងពីអតីតកាលដែលពោពេញទៅដោយអត្ថន័យខ្លឹមសារពិតជាបាទមានអត្ថរសនិងមានអត្ថន័យណាស់ក៏ប៉ុន្តែដល់ពេលវេលាខ្លីមិនចឹងណាតម្រូវឲ្យយើងខ្ញុំទាំងពីរណាសូមអរគុណសូមជម្រាបលាបាទជួបគ្នាសប្តាហ៍ក្រោយបាទអរគុណជម្រាបលាបាទបងហាញផ្លូវត្រូវដល់ចិត្តឲ្យឋិតក្នុងភពនេះ